នឹងបញ្ជូនឡើងរីយ៉ូមិនរតនៈទម្លាក់ទៅវិញបាទបញ្ជូនផ្លត់ស្នៀតទៅហើយត្រង់នេះឡុងភិរ៉ាត់ភិរ៉ាត់ប៉ុនប៉ោះពីចម្ងាយឡុងភិរ៉ាត់ absolutely screamer 1-0អូយបាទមិនគួរឲ្យជឿបាទសុទ្ធបាទ3រូបនៅចិត្តបាល់សម្រាប់ភ្នំពេញក្រោនបាទយូដៃគេឧស្សាហ៍ទាត់ណាចង្ងាយចង្ងាយនេះយូដៃអូហ្គាវ៉ាមកជះដោយអ្នកចាំទីវីរៈតារាជះចេញក្រៅតែបានបាល់ជ្រុងសម្រាប់ភ្នំពេញក្រោនបាទយូដៃគឺកម្របញ្ជូនណាចម្ងាយចម្ងាយនេះចំពីមុខបែបនេះគឺទាត់ហើយបាទភិរិតលើកដៃឆ្វេងជាសញ្ញាកំប្លងចូលកណ្ដាលតែតអូយបាទតែតបាននឹងបញ្ជូនឡើងរីយ៉ូមិនរតនៈទម្លាក់ទៅវិញបាទបញ្ជូនផ្លត់ស្នៀតទៅហើយត្រង់នេះឡុងភិរ៉ាត់ភិរ៉ាត់ប៉ុនប៉ោះពីចម្ងាយឡុងភិរ៉ាត់ absolutely screamer 1-0អូយបាទមិនគួរឲ្យជឿបាទសុទ្ធមួយជើងពីចម្ងាយបាទច្បាស់ដូចសម្ដេចពុក មែនបាទលោក តែមិនគួរឲ្យជឿទេចម្ងាយនេះភិរ៉ាត់សម្ដេចចិត្តសុទ្ធបាទការបញ្ជូនផ្លត់ស្នៀតគៀសមួយជើងឆ្វេងទាត់អឺច្បាស់ណាស់បាទអ្នកចាំទីវីរៈរាយើងមើលណេះបាទ មិនដឹងចាប់តាណាទេ សឿវិសាលវិលខ្លួនវិសាលឲ្យបានយ៉ាងល្អហ្គាប៊ីប្រើល្បឿនរបស់គេបញ្ជូនចោះត្រង់នេះចំហល្អណាស់មានឱកាសកាត់ចូលក្នុងហើយចូលជើងស្ដាំវិញបំផ្លោងអត់ទេទាត់យកតែម្ដងត្រង់នេះកោងមិនគ្រប់គ្រាន់ទេក៏សម្រាប់ថាបាល់នេះគឺត្រូវវិន័យបាទបាទអញ្ចឹងនៅគៀកគ្នាទាំងជំនួយការទាំងអាជ្ញាកណ្ដាលគាត់មើលឃើញថាបែបនេះបាទអូលិចនៅមិនស្ងៀមទេបាទឃើញបាទការសម្រេចចិត្តបែបនេះមិនរតនៈឬញៀនសុកស៊ីដានមិនរតនៈទាត់កោងទៅហើយអីយ៉ាបាទមួយជើងនេះចេញពីជើងរបស់កីឡាករ បញ្ចប់ត្រឹម1-0នេះនៅក្នុងវគ្គទី1សិនបាទប៉ុន្តែបើសិនជាស្វាយរៀងបាទអាយយយបាទមួយបាល់មាញ់មិញឥឡូវបាល់ជាប់ជើងស្វាយរៀងទៅវិញបញ្ជូនមកបាល់ជាប់ជើងមិនរតនៈមិនរតនៈមិនរតនៈ1-1-2អូយទៅអត់រួចទេក៏តាក់ជើងកីឡាករភ្នំពេញក្រោនដួលទៅទៀតហើយក៏លោកអញ្ញាកណាផ្លុំកញ្ចែពីនៃតែម្ដងបាទទឹកតិចគ្នាជាមួយនឹងផាកយីយ៉ុងបាទរតនៈមៀតល្អិតបាទប៉ុន្តែចិត្តដូចដំរីបាទអស់ទៅមិនផុតទេបាទមានការរារាំងពីបងសាមីអែលមានការបិទពីបាទផាកយីយ៉ុងបាទមួយពីមុខមួយពីក្រោយចាំចាប់ចំហរបស់មនរតនៈបាទចាប់បាល់ចាប់មនុស្សបាទគឺគេត្រៀមរួចជាស្រេចហើយនៅក្នុងប្រព័ន្ធការពាររបស់ភ្នំពេញក្រោន។